សាធារណជនចិត្តីមេត្រីកម្ពុជាចិនបានឯកភាពគ្នានឹងក្នុងការពលលឿនក្នុងកិច្ចសហប្រតិបត្តិការជោគវាសនារួមកម្ពុជាចិនដើម្បីជាផលប្រយោជន៍នៃប្រជាជននៃប្រទេសទាំងពីរនេះបើតាមសេចក្តីប្រកាសដែលបាននាងប៉ដាមីនហ្វ្រេសឈូទទួលបានក្នុងក្រ ாய் ចំនួនពិភិសាទ្វេភីគីរវាងនាយករដ្ឋមន្ត្រីនៃកម្ពុជានិងនាយករដ្ឋមន្ត្រីនៃប្រទេសចិន កម្ពុជ no no ាចិនបានឯកភាពគ្នាពលឿនការកសាងសហគមន៍វិស្នារួមកម្ពុជាចិនស្របតាមផលប្រយោជន៍មូលដ្ឋានរបស់ប្រជាជនទាំងពីរនេះបតាមសេចក្តីប្រកាសរួមបង្ហាញអំពីលទ្ធផលនៃជំនួបពិភាក្សាការងាររបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកលីខឺឈៀងនាយករដ្ឋមន្ត្រីចិនដែលបានបណ្ដែងព័ត៌មានហ្វ្រេសញូទៅទូទាំងនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022សេចក្តីប្រកាសព័ត៌មានរួមបានឲ្យដឹងថាភាគីទាំងពីរបានឯកភាពថានៅក្នុងយុគសម័យថ្មី បានលើនការកសាងសហគមន៍វិសនារួមកម្ពុជាចិនគឺជាបំណងប្រាថ្នារួមនិងស្របតាមផលប្រយោជន៍ជាមូលដ្ឋានរបស់ប្រជាជនទាំងពីរព្រមទាំងមានលក្ខណៈអំណោយផលចំពោះសន្តិភាពសេដ្ឋកិច្ចនៃការអភិវឌ្ឍក្នុងតំបន់ភាគីទាំងពីរបានឯកភាពគ្នាជំរុញនៃការអនុវត្តផែនការសកម្មភាពស្តីពីការកសាងសហគមន៍វិសនារួមកម្ពុជាចិនដែលបានចុះហត្ថលេខានៅឆ្នាំ2019និងធ្វើបច្ចុប្បន្នភាពផែនការសកម្មភាពដោយខាងក្រមកពង្រឹងការប្រស្រ័យទាក់ទងយុទ្ធសា តាកប្រខ្ពស់ភេគីចិននឹងបន្តផ្តល់ផ្នែកសន្តិរាជចំពោះប្រារិច្ដំណើរទស្សនកិច្ចពិនិត្យប្រារិច្សុខភាពរបស់ព្រះករណនាព្រះមហាក្សត្រនិងសម្តេចព្រះវររាជមេដាជាតិខ្មែរនៅប្រទេសចិនឋានដឹកនាំចិនតន្ទឹងរងចាំនាការអញ្ជើញបំពេញទស្សនកិច្ចរបស់សម្តេចឯកឧត្តមរដ្ឋមន្ត្រីនិងឋានដឹកនាំកម្ពុជាដូចតែទៀតនៅពេលវេលាសំស្របរបស់ភេគីតាំងពី ខោប្រាស្រះឲ្យបានពេញលេញនៅទូននេតិរបស់គណៈកម្មាធិការស្របសម្រួលអន្តររដ្ឋអភិបាលកម្ពុជាជិនភិកីទាំងពីរនឹងរៀបចំកិច្ចប្រជុំលើកទី7នៃគណៈកម្មាធិការខាងលើតាមពេលវេលាសម្របដើម្បីបង្កាន់ទូននេតិនាំមុខនិងកិច្ចសម្រាប់សម្រួលទៅលើវិស័យផ្សេងផ្សេងជាច្រើន ស្ថាប័នដឹកនាំរបស់ភិក្ខុទាំងពីរមានភារកិច្ចដាក់ចេញជាផែនទីនិងបង្កើតអ្នកសិក្សាប្រតិបត្តិការគ្រប់វិស័យស្របពេលដែលក្រសួងការបរទេសទាំងពីរទទួលខុសត្រូវចំពោះការអនុវត្តពេញលេញនៃកិច្ចប្រំព្រៀងស្ដីពីការពង្រឹងកិច្ចសិក្សាប្រតិបត្តិការនៅក្នុងដំណាក់កាលថ្មី ក៏ប្រាស្រ័យឲ្យអស់សក្តានុពលនៅយុណាកាផ្លាស់ប្តូរនិងកិច្ចសហប្រតិបត្តិការយោធាដោយការបង្កើនទំនាក់តំណងរវាងស្ថាប័នកាព្វិច្ចនិងយោធាគ្រប់កម្រិតនៃប្រទេសទាំងពីរតាមរយៈកិច្ចសហប្រតិបត្តិការជាក់ស្តែងដូចជាការបិណ្ឌដោះបណ្ដានិងការវឹកហាត់រួមគ្នា ការផ្ដល់បរិខារយធាបច្ចេកវិទ្យាសេវាសុខាភិបាលលូជីស្ទិកនិងសន្តិសុខពហុភិក្គីកិច្ចសហប្រតិបត្តិការការអនុវត្តច្បាប់ត្រូវបានពង្រឹងបន្ថែមទៀតដោយផ្ដោតលើការបង្រក្រាបការជួញដូរមនុស្សលបាញ់អនឡាញការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតនិងឧបក្រិតកម្មនានាតាមរយៈការស្រាវជ្រាវស្របសម្រួលនៃកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតលើការកសាងសមត្ថភាពក្នុងការផ្លាស់ប្ដូរបដិមាកិច្ចប្រឹងប្រែងនិងផ្ដោតបានបន្ថែមទៅលើការអនុវត្តកិច្ចប្រំព្រៀងកិច្ចសហប្រតិបត្តិការនៅក្នុងក្របខ័ណ្ឌ កាន់ក្រមការងាររួមគ្នាកម្ពុជាចិនស្ដីពីសវត្ថភាពនិងសន្តិសុខខ្សែក្រវ៉ាត់និងផ្លូវខលើកម្ពស់កិច្ចសហប្រតិបត្តិការខ្សែក្រវ៉ាត់និងផ្លូវគុណភាពខ្ពស់តាមរយៈការធ្វើកិច្ចសហប្រតិបត្តិការឲ្យកាន់តែខ្លាំងក្លាទៅលើយុទ្ធសាស្ត្រអភិវឌ្ឍន៍ ដើម្បីកសាងដប័នសេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុប្រទេសទាំងពីរនឹងធ្វើឲ្យស៊ីចម្រូវលើកិច្ចសហប្រតិបត្តិការវិនិយោគលើសមត្ថភាពផលិតកម្មក្នុងគោលបំណងជួយកម្ពុជាពនលឿនការអភិវឌ្ឍឧស្សាហកម្មទំនិញចម្រុះនិងធ្វើឲ្យខេត្តព្រះសីហនុក្លាយទៅជាដប័នសេដ្ឋកិច្ចពិសេសពហុបំណងដែលពង្រឹងខ្សែច្រវាក់ឧស្សាហកម្មនិងខ្សែច្រវាក់ផ្គត់ផ្គង់ផលប្រយោជន៍ទៅវិញទៅមកកម្រងសំខាន់សំខាន់ដូចជាគម្រងអាកាសយានដ្ឋានអន្តរជាតិដង្កោសៀមរាបគម្រងបណ្ដាញខ្សែការ៉ាប់អបតិក ក្រុងបាសមុតក្រុងព្រះសេហានុក្រុងហុងកុងនឹងគមត្រគម្រងហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ស្ពានលោจิស្ទិកនិងឃ្លាំងស្តុកនឹងត្រូវបានពន្លឿនភេកីងទាំងពីរគមត្រកិច្ចសាហប្រតិបត្តិការយ៉ាងជិតស្និតទៅលើធមពលស្អាតដើម្បីគមត្រសេដ្ឋកិច្ចបៃតងការសន្សំសម្ជៃនិងសក្តិសមភាពនៃធមពលព្រមទាំងការកាត់បន្ថយក្នុងការបញ្ចេញអូស្ម័នពុលនៅកម្ពុជា ប្រាស្រ័យឲ្យបានពេញលេញដែលយន្តការគណៈកម្មាធិការកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មកម្ពុជាចិនកិច្ចប្រំព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិននិងកិច្ចប្រំព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយដំបន់ដើម្បីជំរុញពាណិជ្ជកម្មទ្វេភាគីពង្រឹងការនាំចេញផលិតផលកម្ពុជាដែលមានគុណភាពទៅកាន់ទីផ្សារចិនតាមរយៈប្រតិការផ្សព្វផ្សាយនានាដូចជា ពីព័ត៌មានចូលអន្តរជាតិចិនពីព័ត៌មានចូលនំចិនចិនពីព័ត៌មានអាស៊ានចិននិងយន្តការកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មអេឡិចត្រូនិកទ្វេភាគីផ្ដោតការយកចិត្តទុកដាក់ទៅលើកិច្ចសហប្រតិបត្តិការកសិកម្មគ្រប់ផ្នែកភិកីចិនបានបញ្ជាក់សារជាថ្មីអំពីជំហររបស់ខ្លួននៅក្នុងការពង្រឹងទីផ្សារចិនសម្រាប់ផលិតផលនិងតំណែងកសិកម្មពីកម្ពុជានិងផ្ដោតលើការគ្រប់គ្រងផ្នែកជំនេះដឹងហិរញ្ញវត្ថុនិងปัจจัยកទេសសម្រាប់ការអភិវឌ្ឍកសិកម្មទម្រឹបនៅកម្ពុជាក៏សាង មជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការអូសសតរានចិនកម្ពុជាឈិនដើម្បីគ្រប់គ្រងសេវាសុខាភិបាលសាធារណៈនៅកម្ពុជាគប្ពកងវាក់សាំងបង្ការជំងឺកូវីដ19ស្របតាមដម្រិការរបស់កម្ពុជាភេក៊ីឈិនបានបន្តគ្រប់គ្រងក្នុងការកាត់បន្ថយនូវភាពក្រីក្រនៅកម្ពុជាតាមរយៈគម្រោងកែលម្អផ្លូវជនបទជំហានទី3គម្រោងផ្គត់ផ្គង់ទឹកជនបទជំហានទី3គម្រោងមន្ទីរពេទ្យបងអាយខេព្រះសីហនុគម្រោងអភិវឌ្ឍប្រព័ន្ធចរ្រោះទឹកកខ្វក់នៅខេត្តព្រះសីហនុនិងគម្រោងផ្សេងៗ ទៀតដូចជាផ្លូវជំនបត្តិការិយាសាទឹកអប់រំសុខាភិបាលក្នុងគម្រោងបោះសមាឥណ្ឌី ងចម្រាញ់កិច្ចសហប្រតិបត្តិការវិជាសាសអបរំវត្តធទេសចរសុខាភិបាលនិងកិច្ចសហប្រតិបត្តិការថ្នាក់មូលដ្ឋានចិននឹងបន្តគាំទ្រការអបរំភាសាចិននិងប្រព័ន្ធ Digital នៅក្នុងវិស័យអបរំនៅកម្ពុជានិងរៀបចំការធ្វើដំណើរឡើងវិញជាបន្តបន្តតាមជើងហោះហើរត្រង់បន្តតាមទៀតដើម្បីសម្រួលដល់ការវត្តរលប់របស់និស្សិតកម្ពុជាទៅប្រទេសចិនភ្នាក់ងារកម្ពុជានឹងបន្តគាំទ្រដំណើរការរបស់មជ្ឈមណ្ឌលវត្តធចិនវិជាស្ថានខុងជឺនិងសា ការជាមួយនឹងភិគីចិនដើម្បីរក្សាការផ្លាស់ប្ដូរជាទៀងទាត់រវាងអង្គការនិងស្ថាប័នយុវជនផ្ដោតទៅលើនេតិសំខាន់ដល់សមាគមមិត្តភាពស្ថាប័នក្រមស្រាវជ្រាវវិភាកឃោសនាការនិងអង្គការមិនមែនរដ្ឋាភិបាលដើម្បីលើកកម្ពស់ការផ្លាស់ប្ដូរប្រជាជននិងប្រជាជនភិគីទាំងពីរនឹងបន្តតាមដានគមេធីផ្លាស់ប្ដូរវត្តមាននឹងទេសចរជំរញការផ្លាស់ប្ដូរនឹងកិច្ចសហប្រតិបត្តិការបេតិកភណ្ឌបព៌ធអរូបិយការចូលរួមយ៉ាងសកម្មនៅក្នុងពិព័រទេសចរដែលរៀបចំឡើងដោយភិគី ម្ខាងទៀតការចាត់វិធានការរួមគ្នាដើម្បីការពារបេតិកភណ្ឌបព្វធម៌អាស៊ីការគ្រប់គ្រងការអភិរក្សនិងការជួសជុលបេតិកភណ្ឌអង្គរបរាណប្រាសាទប្រវៀហិនឹងទីតាំងបេតិកភណ្ឌនានាផ្សេងទៀតនៅកម្ពុជាក៏ដោយជាការសហការរួមគ្នាទប់ស្កាត់នឹងការចុញដូរសម្បត្តិបព្វធម៌ដោយខុសច្បាប់និងការរៀបចំកិច្ចសន្តិនិកាយយុវជនស្ដីពីបេតិកភណ្ឌបព្វធម៌ ចរកម្ពុជាគមត្រនឹងចូលរួមយ៉ាងសកម្មនៅក្នុងគំនិតផ្តួចផ្តើមអភិវឌ្ឍសកលស្របជាមួយនឹងការបដិញ្ញាចិត្តលើការអនុវត្តរបៀបវិរៈសេនីពីការអភិវឌ្ឍប្រកបដោយចិត្តភាពឆ្នាំ2030របស់អង្គការសហប្រជាជាតិកម្ពុជាគមត្រកាស្នើដោយភីគីចិននៅក្នុងគំនិតផ្តួចផ្តើមសន្តិសុខសកលនិង ত্রিম ខ្លួនសហការជាមួយប្រទេសចិនលើអភិបាលកិច្ចសន្តិសុខសកលដើម្បីសន្តិសុខរួមគ្រប់ជ្រុងជ្រោយប្រកបដោយកិច្ចសហប្រតិបត្តិការនិងចិត្តភាពភីគីតាំងពីនិង រួមគ្នាចម្រឹងគុណដំណ ্লাই រួមរបស់មនុស្សជាតិប្រកបដោយសន្តិភាពការអភិវឌ្ឍមិនលំអៀងយុទ្ធធម៌ប្រជាធិបតេយ្យនិងសេរីភាពដោយការរួមគ្នាដោះស្រាយនូវបញ្ហាប្រឈមសកលដើម្បីលើកកម្ពស់បឧបហេតសាខៈគុំវិស្នាររួមសម្រាប់មនុស្សជាតិ